ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជតារិស័យហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សទាយចិនសាយដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការ comment លេខសំណាងនិងសាធុចំនួន3ដងរួចសូមធ្វើការ share ចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30 TV ដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃសៅរ៍នេះនឹងបានសុខនិងជោគជ័យនៅខាងទិសទក្សិណបើមើលទិសបេះដូងស្លាប់នៅថ្ងៃសៅរ៍នេះផងកុំចរយាត្រាទៅទិសឧត្តរធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសេរីសុស្ដីជ័យមង្គលក្នុងការរៀបមង្គលការឬសែនព្រេងផ្សេងនិងបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសទក្សិណបែរមុខទៅរកទិសពាយ័ព្យទំនាយទីថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាតជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសុស្ដីមួយថ្ងៃពេញនៅក្នុងថ្ងៃសៅរ៍នេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមាន់រងាវទៅដល់ម៉ោង 6 កន្លះព្រឹកទំនាយទីថាជាម៉ោងយប់ព្រឹកគឺជាម៉ោង 01 មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងមិនល្អឡើយជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតនៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោង 04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងកាក់ក្របាតជាម៉ោងអន្តរាយធ្វើជំរុញរកស៊ីជួញដូរផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលាភអ្វីឡើយហើយក៏មិនជួបគ្រោះអ្វីនោះដែរបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5 ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង 02 ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះនៅថ្ងៃសៅរ៍នេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរិស័យឆ្នាំទាំង12ជាមួយ30 TV Channel យ៉ាងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលាភសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលាភសំណាងគឺពណ៌សនិងលឿងលេខនៃលាភសំណាងគឺលេខ 48 និងលេខ 59សូមខមមិនលេខ 168យកលាភសម្បត្តិមហាសេដ្ឋីនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏ឃើញថាតែងមានភាពរលូនល្អនិងមានជោគជ័យត្រឡប់មកវិញផងសម្រាប់កិច្ចការងារវិញឃើញថាមានការចម្រើនលូតលាស់ច្រើនរឿងពិសេសធ្វើតិចទទួលបានផលច្រើនទៀតផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំមិនទាស់ខុសអ្វីទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនត្រូវអាសាបងប្រកាសដោយប្រការណាមួយចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃឆ្នាំឆ្លូវគោនាំលាភឧបរាជចិញ្ចឹមជួបតែរឿងល្អក្នុងជីវិតមានលាភមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលាភសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងក្រហមលេខនៃលាភសំណាងគឺលេខ 11 និងលេខ 61សូមខមមិនលេខ 777យកលាភសម្បត្តិអភិជនលុយស្ដុកស្ដំនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ឬខ្ចីរបស់អ្វីមួយពីអ្នកដទៃគឺតែងសម្រាប់ជោគជ័យផងក្រៅពីនេះបើលោកអ្នកប្រកបកិច្ចការអ្វីមួយគឺតែងមានក្រុមមនុស្សតាមជួយជ្រោមជ្រែងធ្វើឲ្យរួចចាក់ផុតពីគ្រាលំបាកទាំងពួងផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខ
ដូច្នេះជាឱកាសល្អច្រើនក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំចំណុចឯការធ្វើដំណើរទីជិតឆ្ងាយគឺតែងជួបសេចក្តីសុខសេមសាន្តដូចសពមួយដងរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំគឺមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាឆ្នាំខាលខ្លាមានបារមីដែលចេះមានអំណាចមានមនុស្សតាមជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលាភសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងគឺលេខ 21 និងលេខ 82 សូមខមមិនលេខ 888 យកលាភសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហៀមិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំខាលនៅថ្ងៃនេះទូលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយគឺតែងសម្រេចជោគជ័យគួរសមផងក្រៅពីនេះទាំងបញ្ហាសុខភាពនិងប្រាក់កាសមិនចោទជាបញ្ហានោះទេនិងបើមានការឈ្មោះឈ្មោលគឺតែងជួបសេចក្តីសម្រេចដោយគោលបំណងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំមិនទាស់ខុសអ្វីទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនត្រូវអាសាបងប្រាក់កាសដោយប្រការណាមួយចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃឆ្នាំថោះទុនសាយមាសសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានកំណត់ភ្លឺថ្លាហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលាភសំណាងគឺម៉ោង 7 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌ទឹកក្រូចនិងពណ៌សលេខនៃលាភសំណាងគឺលេខ 77 និងលេខ 89 សូមខមមិនលេខ 779 យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទានលាភធំចូលផ្ទះលុយកាក់មាសប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះជាអូនបានងើបខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់ពង្រីកការងារអ្វីមួយពីព្រោះតែងហុតផលល្អចូលមកច្រើនជាងអាក្រក់សម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីកិច្ចការងារមមាញឹកក៏ដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែងហុតផលច្រើនជានិច្ចក្នុងពេលនេះដែរលាភសំណាងមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខជំនួញព្រោះថាផ្លែផ្កាគឺតែងហុតមកវិញឃើញថាអាចឆ្លើយតបគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នគ្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគប្បីលងលក់តែក្នុងរឿងសេចក្តីស្នេហាកោរបៀបដែលនាំឲ្យខូចអនាគតដោយប្រការណាមួយឆ្នាំរោងពោះនាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីគឺតែងបានសម្រេចបើធ្វើការតូចធំវិញនោះមានតែអ្នកគាំទ្រទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលាភសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលាភសំណាងគឺលេខ 77 និងលេខ 99 សូមខមមិនលេខ 168 យកលាភសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃនេះបើទោះបីដួងរិស័យស្រុតចុះក៏ពិតមែនប៉ុន្តែបើការប្រកបកិច្ចការងារលោកអ្នកមានការពុះពៀនិងខិតខំប្រឹងប្រែងនោះគឺនឹងសម្រេចជោគជ័យត្រឡប់មកវិញផងដែរចំណែកឯការរស់នៅវិញក៏ដូចនេះដែរលោកអ្នកមិនគប្បីចាប់កំហុសឬរិះគន់អ្នកដទៃច្រើនឡើយប្រយ័ត្នឥតការអីសោះនាំគេមកគុំគួនហើយជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាក្រោយសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញការជួយទីចិត្តឆ្ងាយគឺមិនហុចផ្លែផ្កាដូចជាទីខប់ចិត្តទេឬអាចនិយាយបានថាគ្រាន់មួយទប់ទល់ចាយវាយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីវិញនោះមានការបង្ករឿងឥតហេតុផលច្រើនព្រោះតែមានការមិនសូវទុកចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លានិងប្រាថ្នាអ្វីគឺតែងបានសម្រេចហើយធ្វើការតូចធំមានតែអ្នកគាំទ្រនិងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលាភសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 9 យប់ពណ៌នៃលាភសំណាងគឺពណ៌ខ្មៅនិងសលេខនៃលាភសំណាងគឺលេខ 69 និងលេខ 99 សូមខមមិនលេខ 168 យកលាភសម្បត្តិសំពៅលួងនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃនេះលោកអ្នកបានសម្រេចចិត្តអ្វីក៏បីមានការប្រយ័ត្នប្រយែងពីព្រោះផលមិនល្អនោះក៏មានចំពោះមុខច្រើនសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានការទិញចូលលក់ចេញគ្រាន់បើតែយ៉ាងណាលោកអ្នកតតែខិតខំខ្លាំងទើបទទួលជោគជ័យចំនួនធំទាំងនោះទៅរួចរីឯការធ្វើដំណើរចេញក្រៅផ្ទះលោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចុះសម្រុងគ្នា
ឬការប្រឆាំងគ្នាដោយប្រការណាមួយកាត់ឡើងជាមួយមនុស្សនៅជុំវិញខ្លួនអ្នកចំណែកឯបញ្ហាស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីគឺមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់ឆ្នាំមមីសេះនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតពេលនោះខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំនិងយសខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងបៃតងលេខនៃលៀបសំណាងគឺលេខ20និងលេខ66សូមខមមិនលេខ999យកលៀបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមមីនៅថ្ងៃនេះដោយសារជាអ៊ុនឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់លោកអ្នកបំពេញការងារផ្នែកប្រាក់កាសឬការធ្វើកិច្ចសន្យាអ្វីមួយផងឯការរស់នៅវិញគឺមានភាពសុខដុមនិងកំពុងស្រុះស្រួលគ្នាប្រសើរគួរសមចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរទោះចង់ចេញធ្វើចំនួនទីចិត្តឆ្ងាយគឺផលកម្រៃតែងហួចមកវិញគួរសមផងដែរប៉ុន្តែយ៉ាងណាប្រកាសកាន់នៅដៃមិនសូវជាប់ទេតែងហូរធ្លាយចេញទៅវិញអស់ពុំឃើញសេះសល់ឡើយការធ្វើដំណើរទីចិត្តឆ្ងាយជួបសេចក្តីសុខសែមសានទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករតែងជប់គូព្រេងពិតដោយសេចក្តីប្រាថ្នាឆ្នាំមមេប្រពេមាសមានបារមីដែលជះមានអំណាចមានមនុស្សតាមជួយជ្រោមជ្រែងការងារទុយធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាអ្នកមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលៀបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានប្រាក់កែវកងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមមែនៅថ្ងៃនេះប្រផលល្អណាស់សម្រាប់ទំនាក់ទំនងការងារឬរៀបចំពិធីអ្វីមួយផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មីគឺជាឱកាសល្អប្រពៃមួយដែរព្រោះអាចមានការជឿនលឿនគ្រាន់គួរសមចំណែកឯការធ្វើដំណើរទីជិតឆ្ងាយវិញនោះគឺតែងជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញជានិច្ចរីឯសេចក្តីស្នេហាប្រុសស្រីគឺមានភាពស្រស់ស្រាយនិងកំពុងផ្អែមល្ហែមគួរជាទីកក់ក្ដៅផងឆ្នាំមកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញនេះខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំនិងយសខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ1និងលេខ69សូមខមមិនលេខ999យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវោកនៅថ្ងៃនេះលោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចុះសម្រុងគ្នាឬការប្រឆាំងគ្នាទាំងនៅផ្ទះសម្បែងឬនៅផ្នែកខាងក្រៅដោយប្រការណាមួយកាត់ឡើងចំពោះការប្រកបការងារវិញនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺជារឿយពុំសូវដំណើរការបានស្រួលទេព្រោះតែងមានរឿងរ៉ាវមកយាយីអុកលុកជានិច្ចរីឯការប្រកបការងាររកស៊ីជួញដូរវិញនោះនៅក្នុងថ្ងៃនេះដែរគឺជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញទីចិត្តឆ្ងាយទៀតសោតជួបតែភាពរកាំរកូសនិងក្រុមបាបមិត្តតាមឈ្នានីសព្យាបាទលោកអ្នកមិនតិចឡើយរីឯបញ្ហាស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករគឺពុំសូវល្អទេព្រោះច្រើនជួបគូកម្មច្រើនជាងគូព្រេងឆ្នាំរកាមន់នាំលៀបអបរាចិញ្ចឹមគឺមានលៀបមានជ័យណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ899យកលៀបសម្បត្តិកហបតីជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកានៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហេតុនេះបើឃើញស្ថានភាពណាមួយមិនល្អក៏បីជាឲ្យឆ្ងាយហើយដាច់ខាតមិនត្រូវធ្វើចេះដឹងរឿងអ្នកដទៃពេកឡើយមិនដូច្នេះប្រយ័ត្នបានគ្រោះភ័យមកវិញសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរក៏បីមានការប្រយ័ត្នប្រយែងក្រុមមនុស្សសម្ដីផ្អែមល្ហែមតែសម្បកក្រៅប៉ុន្តែខាងក្នុងវិញដូចផ្លែល្វាចាំតែឆ្លៀតឱកាសដើម្បីដណ្ដើមផលប្រយោជន៍អ្វីមួយពីអ្នកចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមរិចសពមួយដងទេរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំវិញហាក់ដូចជាធ្លាក់ទាបចុះហើយមានការប្រឆាំងគ្នាច្រើនទៀតផង
ឆ្នាំចសនៈនោមលៀបអុកញ៉ាចិញ្ចឹមគឺមានសំណាងឈ្នះអស់មានសត្រូវហើយប្រាថ្នាអ្វីគឺតែងបានសម្រេចនឹងអនាគតបានក្លាយជាសិទ្ធិការបដីឬក៏អភិជនជាន់ខ្ពស់ទៀតផងម៉ោងនៃលៀបសំណាងគឺម៉ោង 7 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌សលេខនៃលៀបសំណាងគឺលេខ 77 និងលេខ 89 សូមខមមិនលេខ 779 យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទីនសមត្ថមហាសិទ្ធិមានលៀបមានជ័យមានលោជោហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំចថ្ងៃនេះជាអូនបានងើបខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់ពង្រីកការងារអ្វីមួយពីព្រោះតែងហុតផលល្អចូលមកច្រើនជាងអាក្រក់សម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីកិច្ចការងារមមាញឹកក៏ដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែងហុតផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខជំនួញព្រោះថាផ្លែផ្កាគឺតែងហុតមកវិញឃើញថាអាចឆ្លើយតបគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នគ្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផងចំណែកឯការធ្វើដំណើរទីជិតឆ្ងាយវិញនោះគឺតែងជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញជានិច្ចរីឯសេចក្តីស្នេហាប្រុសស្រីគឺមានភាពស្រស់ស្រាយនិងកំពុងផ្អែមល្ហែមគួរជាទីកក់ក្ដៅផងឆ្នាំគោលជ្រូកនោមលៀបនោមជ័យនោមសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ 77 និងលេខ 99 សូមខមមិនលេខ 168 យកលៀបសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះនឹងប្រទានសមត្ថមហាសិទ្ធិមានលៀបមានជ័យមានលោជោហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំកុលនៅក្នុងថ្ងៃនេះការប្រកបការងារលោកអ្នកគឺមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រាក់កាសឬក៏ជារឿងផ្ទាល់ខ្លួននោះឡើយសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងទ្រព្យធនយស័ក្តិនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុចំនួន3ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះខណៈពេលនេះដែរខ្ញុំបាទ30 TV ក៏សូមអរគុណសូមជម្រាបលា